ជំរាបសួរបានពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំមានវីដេអូថ្មីបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នាទៀតហើយពាក់ព័ន្ធជាមួយទ្វាររមូលប្រើម៉ូទ័របញ្ជាតេឡេទ្វាររមូលផងដែរគឺយើងប្រើស្លឹកទ្វារកម្រាស់1លីយើងបញ្ចូលជាមួយនឹងម៉ូទ័រជប៉ុនដាច់ភ្លើងយើងរើបញ្ជាបានធម្មតាហើយទីតាំងនេះផងដែរគឺខ្ញុំបានធ្វើការដំឡើងជូនបងប្រុសនៅខាងស្រុកអូររាំងឪខេត្តត្បូងឃ្មុំនេះជាលើកទី2ហើយដែលខ្ញុំបានធ្វើការដំឡើងជូនបងប្រុសឥឡូវរួចរាល់100%ហើយហើយខាងសេវាកម្មទ្វាររមូលមានជ័យយើងខ្ញុំក៏មានសេវាកម្មបញ្ជាលោកដុំនិងរៀបដំឡើងទ្វាររមូលប្រើទាញដៃធម្មតានិងប្រើម៉ូទ័របញ្ជាតេឡេគ្រប់ប្រភេទនិងមានលោកដុំនិងរៀបដំឡើងម៉ូទ័រទ្វាររបងបញ្ជាតេឡេគ្រប់ប្រភេទនិងមានលោកដុំនិងរៀបដំឡើងសម្រាប់កៅស៊ូរវៃទ្វាររូបដីរនាបនិងមានសេវាកម្មជួសជុលទ្វាររមូល24ម៉ោងសម្រាប់នៅក្នុងទីក្រុងភ្នំពេញផងដែរនិងមានលក់ដំឡើង25ខេត្តក្រុងបើសិនជាពុកម៉ែបងប្អូនមានតម្រូវការពាក់ព័ន្ធជាមួយទ្វាររមូលម៉ូទ័ររបងសម្រាប់រវៃទ្វាររូដីរនាបនិងជួសជុលទ្វាររមូលកុំភ្លេចណាតាក់ទងមកខាងសេវាកម្មទ្វាររមូលមានជ័យយើងខ្ញុំធានាតម្លៃសមរម្យនិងសេវាកម្មរហ័សទាន់ចិត្តនិងមានការធានាត្រឹមត្រូវផងដែរអរគុណច្រើន។